បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដានបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតហើយបាទអត្ថបទនេះគឺអាប់ដេតចុងក្រោយបងអស់ហើយបាទចង់ដឹងថាមានអត្ថន័យនឹងខ្លឹមសារយ៉ាងណាយើងទៅមើលទាំងអស់គ្នាបាទព័ត៌មានចុងក្រោយបងអស់បេសកកម្មជួយសង្គ្រោះក្មេងទាំង13នាក់ដែលជាប់នៅក្នុងរូងភ្នំត្រូវបានបញ្ចប់ហើយបាទនៅថ្ងៃទី8ខែកក្កដាឆ្នាំ2018នេះជាថ្ងៃដ៏ពិសេសបំផុតដោយប្រតិបត្តិការនាំកុមារទាំង12នាក់និងគ្រូបង្វឹកបាល់ទាត់ពួកគេជាប់នៅក្នុងរូងភ្នំទឹកលិចចាប់តាំងពីថ្ងៃបាទគឺសរុបទាំងអស់គឺ15ថ្ងៃមកហើយដែលនៅថៃទីបំផុតបានបញ្ចប់នៅថ្ងៃទី8កក្កដានេះហើយបាទក្រោយពីពេលជាច្រើនថ្ងៃនៃការពន្យាពេលមកពីគ្រោះថ្នាក់ខ្លាំងបំផុតជាមួយនឹងការធ្វើដំណើរប្រើរយៈពេលយូរដោយមុជទឹកក្មេងទាំងនេះត្រូវត្រៀមប្រឈមនឹងឧបសគ្គនេះជាការអះអាងរបស់លោកប្រមុខប្រតិបត្តិការក្នុងការជួយសង្គ្រោះក្នុងសន្និសីទសារព័ត៌មានមួយបាទអ្នកទទួលខុសត្រូវនោះត្រូវបានបញ្ជាក់ថាក្មេងៗដំបូងគេបង្អស់ត្រូវនាំចេញមកនៅវេលាម៉ោងទីបាទសំទោសនៅវេលាម៉ោង21នៅក្នុងស្រុកហើយលោកប្រកាសពីការចេញដំណើរទៅរកក្មេងទាំងនោះរបស់អ្នកឯកទេសកម្រិតពិភពលោកចំនួន13នាក់ដែលមកពីប្រទេសដែលមានឯកទេសខាងកុហាវិជាបាទរហូតមកដល់ពេលនេះដោយយោងតាមប្រភពសារព័ត៌មានពី CNNដែលបានយោងសម្ដីរបស់អ្នកជួយសង្គ្រោះរបស់សហរដ្ឋអាមេរិកត្រូវបានឲ្យដឹងថាបេសកកម្មជួយសង្គ្រោះក្មេងរបស់ថៃទាំង13នាក់ដែលបានជាប់ក្នុងរូងភ្នំជាច្រើនថ្ងៃនេះពេលនេះគឺត្រូវបានបញ្ចប់ហើយការជួយសង្គ្រោះនេះបានសម្រេចដោយបញ្ចប់មុន30នាទីនៃការរំពឹងទុកដោយត្រូវបានចំណាយពេលអស់ប្រហែលជា6ម៉ោងបាទគឺអត្តបទចុងក្រោយហើយនៅពេលនេះគឺទីបំផុតក្មេងថៃទាំង13នាក់គឺបានរួចផុតចេញពីរូងភ្នំហើយគឺដោយមានការចូលជួយសង្គ្រោះនិងមុជទឹកចេញមកក្រៅវិញម្ដងម្នាក់បាទគឺពេលនេះគឺបាននាំទៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់ដោយអូថមភេសជ្ជៈបាទគឺទៅមន្ទីរពេទ្យឈៀងរៃបាទគឺរឿងនេះគឺពិតជាអស្ចារ្យមែនទែនបាទទីបំផុតក្មេងទាំង13នាក់គឺបានរួចផុតពីគ្រោះថ្នាក់ហើយគឺបានចេញពីរូងភ្នំហើយព័ត៌មាននេះគឺជាព័ត៌មានល្អក៏ជួយអបអរសាទរទៅដល់ពួកគាត់ជួយអបអរសាទរព្រោះបានចេញមកវិញហើយគឺភ័យមែនទែនមើលទៅទឹកមុខគាត់ហើយស្គមស្គាំងគ្មានអ្វីញ៉ាំទេរយៈពេល8-9ថ្ងៃទម្រាំតែអ្នករករកបានរកឃើញហើយនឹងផ្ដល់ជាអាហារចំណីបាទនៅពេលនេះគឺ Channel Server សូមបញ្ចប់ត្រឹមប៉ុណ្្នេះតិនបើសិនជាមានព័ត៌មានអីថ្មីពីព័ត៌មាននេះអាប់ដេតមកទៀត Channel Server នឹងនាំមកជូននូវអត្ថបទថ្មីថ្មីបន្តទៀតបាទបើពេញចិត្តនឹង Channel Server សូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីថ្មីដែលអាប់ដេតថ្មីថ្មីលឿនលឿនមកដល់អ្នកដែលចូលចិត្តស្ដាប់នៅ Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា